អរុនសួស្តីលោកលោកស្រីអ្នកនាងកញ្ញាអរគុណភក្តីភាពរបស់លោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 ព្រឹក កម្មវិធីព័ត៌មានដោយសុនមេសា លោកកឹមសុខាថាគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិត្រៀមរបៀបវិរៈជួបគ្នានៅសប្តាហ៍នេះស្ដេចអេស្ប៉ាញនិងស្ដេចអារ៉ាប៊ីសាអូឌីតលើកឡើងពីទំនាក់ទំនងប្រទេសមិត្តនិងវិធានការដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការអគ្គនាយករងក្រុមហ៊ុនសាំសុងប្រជុំអង្គការចាប់ខ្លួននៅក្នុងបទប្រព្រឹត្តអំពើពុករលួយ លោកកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិបានថ្លែងប្រាប់អ្នកគ្រប់គ្រងនៅគណៈបក្សសង្គ្រោះជាតិក្នុងប្រទេសបារាំងតាមរយៈវីដេអូខនហ្វរិនថាគណៈបក្សប្រជាជនកម្ពុជានិងគណៈបក្សសង្គ្រោះជាតិនឹងជួបគ្នានៅក្នុងសប្តាហ៍នេះហើយអនុប្រធានគណៈបក្សប្រជាជនរំលឹកបានបញ្ជាក់ទៀតថាគណៈបក្សទាំងពីរកាលពីពេលកន្លងទៅបានឆ្លើយឆ្លងគ្នាទៅវិញទៅមកដើម្បីកំណត់ពីរបៀបវារៈនៃការពិភាក្សាផងដែរសពពិសេសរីកា លោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិបញ្ជាក់ថាគណៈបក្សប្រជាជនកម្ពុជាតំណាងដល់លោកសောខេងបានផ្ញើរបៀបវារៈ២មកឲ្យគណៈបក្សសង្គ្រោះជាតិដែលរបៀបវារៈទាំងពីរនោះរួមមានការពិភាក្សាគ្នាពីភារកិច្ចរបស់ថ្នាក់ដឹកនាំគណៈបក្សទាំងពីរនិងបញ្ហាផ្សេងៗទៀតពាក់ព័ន្ធនឹងសិទ្ធិសមត្ថកិច្ចរបស់ថ្នាក់ដឹកនាំតំណាងរាជគណៈបក្សទាំងពីរលោកកឹមសុខាបន្ថែមថាគណៈបក្សសង្គ្រោះជាតិមិនចំទាស់
ដែលបានផ្ញើលិខិតទៅកាន់គណៈបកសង្គ្រោះជាតិដើម្បីកំណត់របៀបវារៈចំនួន2ខាងលើនោះមែនក៏ប៉ុន្តែលោកថាការបដិឆេទច្បាស់លាស់នៅចំនួននេះមិនទាន់បានកំណត់ឡើយនោះទេ ចំណែកឯគណៈបកសង្គ្រោះជាតិវិញនៅថ្ងៃដដែលក៏បានដាក់ស្នើរបៀបវារៈចំនួន2ដែរសម្រាប់គណៈបកកណ្ដាលដែលមានដូចជាការពិភាក្សាគ្នាពីលទ្ធភាពក្នុងការធ្វើវិសាស្ត្រនកម្មច្បាប់បោះឆ្នោតដើម្បីឲ្យពលរដ្ឋខ្មែរចំណាក់ស្រុកធ្វើការក្រៅប្រទេសអាចបោះឆ្នោតបាននៅឆ្នាំ2018ខាងមុខនិងការពិភាក្សាពីបរិយាកាសនយោបាយមុនការបោះឆ្នោតនេះបើតាមប្រធានស្ដីទីគណៈបកប្រឆាំង លោកកឹមសុខាបញ្ជាក់ទៀតថាគណៈបកប្រជាជនកម្ពុជាតាមរយៈលោកសខេងក៏មិនបានចំទាស់នឹងរបៀបវារៈរបស់គណៈបកប្រឆាំងឡើយ លោកកឹមសុខាថាបកទាំងពីរបានព្រមព្រៀងគ្នាចំពោះរបៀបវារៈហើយនឹងអាចជួបគ្នាក្នុងសប្តាហ៍ក្រោយបន្ទាប់ពីលោកសខេងត្រឡប់មកពីប្រទេសវៀតណាមវិញសូមរំលឹកឡើងវិញថាការពិធីទី5ខែមករាឆ្នាំ2017កន្លងទៅលោកកឹមសុខាប្រធានថ្នាក់ដឹកនាំតំណាងរាជគណៈបកសង្គ្រោះជាតិបានដាក់លិខិតមួយទៅកាន់លោកសខេងប្រធានថ្នាក់ដឹកនាំតំណាងរាជគណៈបកប្រជាជនកម្ពុជាដើម្បីស្នើកំណត់ពេលវេលានៃការជួបជុំគ្នារវាងថ្នាក់ដឹកនាំតំណាងរាជ
ជាថ្មីម្ដងទៀតតាមរយៈវីដេអូខនហ្វឺរិនលោកកឹមសុខាបានបញ្ជាក់ពីជំហរនិងថ្លែងទៅកាន់អ្នកគ្រប់គ្រងនៅក្នុងប្រទេសបារាំងថាគណៈបកសង្គ្រោះជាតិនឹងមិនបាច់បាក់ផ្ទៃក្នុងជាដាច់ខាតព្រោះថាចំណុចខ្លាំងរបស់បកគឺមានភាពចាស់ទុំផ្នែកនយោបាយ គណៈបញ្ញយុបាយគួរតែដាក់យុវជននៅក្នុងលំដាប់លេខរៀងខ្ពស់ខ្ពស់នៅក្នុងបញ្ជីឆ្លាសវ័យរវាងមនុស្សចាស់និងមនុស្សក្មេងឲ្យបានច្រើនតាមដែលអាចធ្វើទៅបានដែលយ៉ាងហោចណាស់មាន យុវជនវាមិនត្រឹមតែគណៈបកនយោបាយមួយៗគួរតែដាក់រេគឺត្រូវតែដាក់តែម្ដងមូលហេតុដោយសារតែបញ្ហាយុវជនគឺកើតមានច្រើនតាំងពីថ្នាក់ក្រោមជាតិដល់ថ្នាក់ជាតិហើយវាអត់មានភាពជាតំណាងរបស់យុវជនក្នុងការលើកឡើងពីបញ្ហារបស់គាត់ផ្ទាល់នៅក្នុងកម្រិតនៃការធ្វើគោលនយោបាយទេ คือติดเหมือนกันในในกลุ่มรัฐนักกล่าวเชียร์นั่งโดยจีนเนี่ยแบบบุญเพื่อรวยที่ไอ้บอกกลุ่มรัฐเชียร์ใจมันร้องคือสั่งแต่อัดแต่ซาใจปัจจุบันนี้เหมือนเนี่ยปีเนี่ยนั่งมันเรียนจบโดยการบอชนาวเตียร์คือการเจอเรื่องในขนมปะไฮก็หัวยุ่งจะอยู่บุญเทียนจังไห้เวทเราจะเหมือนไห้บอกยงจะตามสเตตเตอยู่บุญจนตัวเจียงประเทศแต่เหมือนเดาจะเชียงบุญเลียนเนี่ยไห้เวทมาหนึ่งสามสิบใบสามสิบบุญเพื่อรวย จังเดิมจะตู้จังเอาบานโคตาที่อยู่จนนั้น30%ในขนมถนัดกรองเชียร์จีพีเซ่
ក៏ចូលបោះបានទទួលបណ្ដឹងចំទាស់ចំនួន63ដែលអាចជាប់ពាក់ព័ន្ធទៅនឹងការសុំឲ្យមានការលុបឈ្មោះអ្នកចោះឈ្មោះបោះឆ្នោតប្រមាណជាង7រយនាក់បុគ្គលទាំងនេះគឺអ្នកខ្លះត្រូវបានគេបណ្ដឹងចំទាស់ថាសុំថាសង្ស័យជាជនបរទេសហើយចំពោះនៅថ្ងៃនេះក៏ចូលបោះនឹងបើករណីដោះស្រាយ សាវនាកានឹងបើកជុំនោះបណ្ដឹងប្រាំបីជំនន់សិនជាបតាមការបញ្ជាក់ពីលោកសំសុរិដាអគ្គលេខាធិការរងរបស់កោជបសូមស្ដាប់ប្រសាសន៍លោកសំសុរិដាមុននឹងចេញការសិក្សានៅពេលនេះអង្គការក្រុមការងារដើម្បីដោះស្រាយទំនាស់បានចុះទៅសម្ភាសមនុស្សខ្មែរជាង7រយនាក់ដែលរស់នៅក្នុង21ខេត្តក្រុងរបាយការណ៍នេះរកឃើញពីភាពអសកម្មប្រមាណជា13ចំណុចដែលជាក្តីបារម្ភចំពោះការបោះឆ្នោតនៅថ្ងៃខាងមុខអង្គការមួយនេះក៏បញ្ជាក់ថាមានគ្រួសារដែលមាន
ដែលមានការបោះឆ្នោតឲ្យគណៈបកបានមិនដូច្នោះទេមានការចាប់ចងឬចាប់ដាក់គុកជាដើមថែមពីនេះគឺមានការបង្ខំឲ្យមានការស្បោះស្បាយបោះឆ្នោតឲ្យគណៈបកទីផងករណីផ្សេងទៀតដែលអង្គការ ACT រកឃើញគឺមានការគៀងគរយុវជនសិស្សនិស្សិតដែលឧបត្ថម្ភដល់ទស្សនកិច្ចសិក្សាការដើរលេងកំសាន្តនានារួមទាំងផ្តល់អាហាររូបករណ៍ឲ្យពួកគេទាំងនោះនិងសន្យាឲ្យពួកគេបម្រើការងារនៅក្នុងស្ថាប័នរដ្ឋបាលឃុំសង្កាត់ជាថ្នូរទៅនឹងការឲ្យពួកគេបោះឆ្នោតគ្រប់ត្រួតពិនិត្យលើពីន
ចំណែកពលរដ្ឋខ្លះបានផ្ដល់សម្ភារអង្គការ ACT ថាពួកគេលំបាករកអ្នកធានារឺគ្មានអ្នកធានាតាមម្ដងនៅក្នុងការចុះឈ្មោះបោះឆ្នោតអ្នកខ្លះរួមនៅក្នុងឃុំនេះត្រូវមានឈ្មោះនៅក្នុងឃុំផ្សេងជាដើមថាពេលនេះរបាយការណ៍ក៏មាននិយាយដែរពីករណីបាត់សញ្ញាឆ្នោតការប្រកាន់បពួកគម្រាមកំហែងនិងសោកប៉ាន់ហើយករណីជនជាតិដទៃដែលមានលិខិតស្នាមត្រឹមត្រូវហើយបានចុះឈ្មោះបោះឆ្នោត ក៏ត្រូវលើកឡើងតិចតួចនៅក្នុងរបាយការណ៍នេះដែរជាមួយគ្នានេះលោកសោមសូរីដាអគ្គលេខាធិការរងកោជបបានគូបញ្ជាក់ថារបាយការណ៍នេះល្អហើយលោកនឹងយកទៅពិចារណានិងដាក់ចូលនៅក្នុងសេចក្តីណែនាំរបស់កោជបនៅថ្ងៃខាងមុខក៏ប៉ុន្តែលោកសោមសូរីដាបានបដិសេធថា តាំងតែពីមានការបោះឆ្នោតសកលនិងអសកលចំនួន14ដងមកហើយគឺគ្នារបាយការណ៍ណាមួយដែលសិក្សាបញ្ជាក់ច្បាស់ថាមានករណីបាត់សញ្ញាឆ្នោតនោះទេនេះបើតាមអគ្គលេខាធិការរងកោះចបយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់ជាលើកដំបូងរយៈពេល6ខែឆ្នាំ2017បានចាប់ផ្ដើមហើយនៅទូទាំងប្រទេសនៃដំសុនីមីហ្វីរិត អគ្គលេខាធិការនៃអគ្គលេខាធិការអាជ្ញាធរប្រយុទ្ធប្រឆាងគ្រឿងញៀនបានបញ្ជាក់ប្រវិសុបារាំងអន្តរជាតិកាលពីថ្ងៃម្សិលមិញថាគ្រប់ករណីបង្ក្រាបអ្នកពាក់ព័ន្ធគ្រឿងញៀនទាំងអស់ត្រូវបញ្ជូនទៅកាន់តុលាការដើម្បីពិនិត្យរកកង្ហែតសកម្មភាពនិងបែងចែកតាមប្រភេទបទល្មើសនៃការជួញដូរឬក៏អ្នកប្រើប្រាស់គ្រឿងញៀនស្របទៅតាមនីតិវិធីច្បាប់លោកបន្ថែមថារដ្ឋាភិបាលកំពុងតែជួសជុលនិងកសាងមជ្ឈមណ្ឌលព្យាបា
តាមនាយឧត្តមសេនីយ៍មាសវិរិទ្ធអគ្គលេខាធិការនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនក្រោយការចាប់ខ្លួនអ្នកពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនទាំងអស់តុលាការគឺជាអ្នកសម្រេចបែងចែកអ្នកជួញដូរគ្រឿងញៀនរក្សាទុកកែច្នៃគ្រឿងញៀនបញ្ជូនទៅពន្ធនាគាររងចាំការកាត់ទោសឬអ្នកប្រើប្រាស់គ្រឿងញៀនត្រូវបញ្ជូនទៅទទួលសេវាព្យាបាលនៅតាមសហគមន៍ឬសេវាព្យាបាលនៅមជ្ឈមណ្ឌលស្ដារនីត
ប្រើប្រាស់គ្រឿងញៀនទូទាំងប្រទេសសរុបចន្លោះពី 11,000 ពី 2000នាក់ទៅ 20,000 8000នាក់រដ្ឋាភិបាលកម្ពុជាក៏បានកិត្តគូឆ្លើយតបទៅនឹងចំនួននៃអ្នកប្រើប្រាស់គ្រឿងញៀននិងអ្នកចាប់ខ្លួនពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនដោយការជួសជុលមជ្ឈមណ្ឌលស្ដារនីតិសម្បទានអ្នកញៀនគ្រឿងញៀនថ្នាក់ជាតិនៅក្រាំងធ្នង់រាជធានីភ្នំពេញដើម្បីត្រៀមទទួលអ្នកពាក់ព័ន្ធនឹងគ្រឿងញៀន 500នាក់ព្រមទាំងក្រុ
ដែលមានទីតាំងនៅក្នុងខេត្តព្រះសីហនុនៅខេត្តកំពង់ផែខាងមុខបន្ថែមទៅលើបច្ចុប្បន្នអ្នកញៀនគ្រឿងញៀនរបស់រដ្ឋចំនួន19កន្លែងនិងឯកជនបីកន្លែងព្រមទាំង73មណ្ឌលសុខភាពនិងមន្ទីរពេទ្យបង្អែកដែលមានផ្ដល់សេវាព្យាបាលអ្នកញៀនគ្រឿងញៀនផងដែរ តាមរបាយការណ៍របស់អង្គការលីកាដូក្នុងឆ្នាំ2013កម្ពុជាមានមជ្ឈមណ្ឌលអប់រំកែប្រែ4ពន្ធនាគារខេត្តក្រុងចំនួន21និងពន្ធនាគារយោធាចំនួន1នៅក្នុងនោះមណ្ឌលអប់រំកែប្រែទី1ដែលស្ថិតនៅក្នុងរាជធានីភ្នំពេញមានជនជាប់ឃុំចំនួន3ពាន់នាក់ខណៈដែលពន្ធនាគារខេត្តមណ្ឌលគិរីមានជនជាប់ឃុំតិចជាង100នាក់មជ្ឈមណ្ឌលទាំងនេះនឹងត្រៀមសម្រាប់ទទួលអ្នកជួញដូររក្សាទុកកែច្នៃគ្រឿងញៀនដែលរងចាំការកាត់ទោសគូជំរាបថាក
ในยุติเนกาประยุทธ์ประชังเครื่องเงียนข้อฉบับเลือกดำโบระยะเปรย์ประมวยแค่ในดามชนามปีปอนด์ออกปรำปีตรัมระยะเปรย์ดับไงในยุติเนกาอัญญาโทบานบกกาบอลมือเครื่องเงียนสำหรับชิดบูนรอยกันในนังคอดครวนมนุปรำบูนรอยมาเพย์ปรำปีเนี่ยในขนมนุสไรเงียนจำนวน50ตรัมเนี่ยยุติเนกาได้จับประดามปีไงตีมวยแค่แมกกาดอกไงตีสามศพแค่มีตัวนาชนามปีปอนด์ออกปรำปีนี้นังบางประบัดการชีประจำสมได้สมรัฐบาลสุบันรวมเคลียกัมพูชีชีประเทศเขมิ้นเครื่องเงียนนังเรศากรูซานในมวยมวยชีก
ដែលបានចុះឈ្មោះបោះឆ្នោតនៅក្នុងខណ្ឌពោធិ៍សែនជ័យដែលបានឡើងមកពីការផ្ទុះទងគារួមចាក់ចំនួន3នោះគឺរួមចាក់ផលិតពូកក្បឿងនិងរួមចាក់ស្បែកជើង ហេតុការណ៍នេះមិនបានបណ្ដាលឲ្យមានមនុស្សស្លាប់ក្នុងរងរបួសនោះទេតែយ៉ាងណាក៏ដោយអាជ្ញាធរនៅមិនទាន់បង្ហាញពីទំហំនៃការខូចខាតនៅឡើយលោកនិតវណ្ណថាបានវាយតម្លៃករណីឆានីថាមានសភាពធ្ងន់ធ្ងរហើយលោកក៏បានបង្ហាញពីក្តីព្រួយបារម្ភផងដែរសម្រាប់ដើមឆ្នាំ2017នេះថាបញ្ហាអគ្គិភ័យនិងអាចកើតឡើងនៅចុងក្រោយ សមាគមអ្នកនិពន្ធខ្មែរនៅបរទេសប្រចាំប្រទេសបារាំងនឹងចាប់ទទួលស្នាដៃកំណាព្យនិងរឿងខ្លីពីសាធារណជនពីថ្ងៃទី1មករារហូតដល់ថ្ងៃទី31ឧសភាដើម្បីប្រគួតប្រជែងកម្មវិធីប្រចាំឆ្នាំដែលមាន3ពានរង្វាន់អសសិលសន្តិភាពលើកសន្តិភាពសមាគមខ្មែរនៅប្រទេសបារាំងបតាមការជូនដំណឹងឆ្នាំ2017មានការចូលរួមជ្រើសរើសយកប្រធានបទដោយសេរីឆ្លុះបញ្ចាំងពីសន្តិភាពនិងស្នាដៃថ្មីៗដែលសរសេរតាមរយៈកុំព្យូទ័រមិនលើសពី15ទំព័រហើយ
លោកទី6បានយាងទៅបំពេញទស្សនកិច្ចនៅក្នុងទីក្រុងរីយ៉ាដប្រទេសអេស្ប៉ាញលោកទី6បានយាងទៅបំពេញទស្សនកិច្ចនៅក្នុងទីក្រុងរីយ៉ាប្រទេសអារ៉ាប៊ីសាអូឌីតបានជួបសន្ទនាជាមួយព្រះមហាក្សត្រអារ៉ាប៊ីសាអូឌីតព្រះរាជវត្តមានរបស់ស្ដេចអេស្ប៉ាញទី6បានធ្វើឡើងនៅចំពេលដែលប្រទេសទាំងពីរកំពុងតែចរចាដើម្បីលក់នាវាចម្បាំងអេស្ប៉ាញទៅឲ្យកងទ័ពអារ៉ាប៊ីសាអូឌីតដែលកងត្រាលក់ទន្ទឹងយ៉ាងហ
ប្រទេសអេស្ប៉ាញហ្វីលីបទី 6 និងព្រះមហាក្សត្រអារ៉ាប៊ីសាអូឌីតសាម៉ានបានលើកឡើងពីទំនាក់ទំនងមិត្តភាពយូរលង់រវាងប្រទេសទាំងពីរនិងវិធានការមួយចំនួនសម្ដៅពង្រឹងការអភិវឌ្ឍនៅលើគ្រប់វិស័យ គេមិនអាចដឹងថាតើមានវិស័យណាខ្លះដែលអេស្ប៉ាញនិងអារ៉ាប៊ីសាអូឌីតកំពុងសហការគ្នាយ៉ាងស្អិតរមួតទេតែចំពេលដែលស្ដេចអេស្ប៉ាញកំពុងមានវត្តមាននៅលើទឹកដីអារ៉ាប៊ីសាអូឌីតគ្រប់សារព័ត៌មានអេស្ប៉ាញបានលើកឡើងពីលទ្ធភាពនៃការលក់នាវាមួយទឹកអេស្ប៉ាញចំនួន 5 គ្រឿងទៅឲ្យកងនាវាអារ៉ាប៊ីសាអូឌីតក្នុងតម្លៃសរុបយ៉ាងតិចជិត 2,000 លានអឺរ៉ូក្រោយលេចឮព័ត៌មាននេះភ្លាមអ្នកនាំពាក្យក្រុមហ៊ុនផលិតនាវាមួយទឹកអេស្ប៉ាញបានចេញមុខថ្លែងបញ្ជាក់លើព័ត៌មាននេះតែថាកិច្ចចរចាកំពុងបន្តនិងមានការចម្រើនទៅមុខគួរឲ្យកត់សម្គាល់សូមជម្រាបជូនថាអេស្ប៉ាញជាប្រទេសនាំអាវុធចេញលំដាប់ទី 7ក្នុងលោកហើយបានស្គាល់ការនាំចេញការដល់ទៅ 55%ក្នុងចន្លោះពីឆ្នាំ 2006ដល់ឆ្នាំ 2015និងពីឆ្នាំ 2016ដល់ឆ្នាំ 2015នេះបើផ្អែកតាមតួលេខផ្ដល់ដោ
ในสกหากาดทางกริบเมียนตีสระกาขนมตีกรองบริเซลประเทศเบลเยียตามกริบ
អេសប៉ាញបានលក់អាវុធកាន់តែច្រើនទៅឲ្យអារ៉ាប៊ីសាអូឌីតដែលជាប្រទេសជើងឯកចំណាយច្រើនក្នុងវិស័យយោធាធៀបនឹងបរិបទម្នាក់ម្នាក់ម្យ៉ាងទៀតអតីតព្រះមហាក្សត្រអេសប៉ាញជាន់កាក្លូសដែលជាព្រះបិតារបស់ស្ដេចហ្វីលីពទី6សោយរាជ្យពីឆ្នាំ1954ដល់ឆ្នាំ2014តែងតែមានទំនាក់ទំនងឯកជនពិសេសជាមួយគ្រួសាររាជវង្សអារ៉ាប៊ីសាអូឌីតហើយគឺទំនាក់ទំនងនេះឯងដែលបានជួយបង្កើនទំនាក់ទំនងសេដ្ឋកិច្ចរវា
ប្រហារលើពួកឧទ្ទាមក្នុងប្រទេសយេម៉ែនតាំងពីឆ្នាំ2015តែពេលខ្លះទង្វើវាប្រហាររបស់កម្លាំងអារ៉ាប់បានបណ្តាលឲ្យស្លាប់ជនស៊ីវិលស្លូតត្រង់ ចឹងហើយបានជាអង្គការសិទ្ធិមនុស្សអាមនីស្ទីអ៊ីនធឺណាសិនណលបានរិះគន់លើការលក់នាវាមួយទឹកអេស្ប៉ាញទៅឲ្យអារ៉ាប៊ីសាអូឌីតអាមនីស្ទីអ៊ីនធឺណាសិនណលបានលើកឡើងពីសន្ធិសញ្ញាអន្តរជាតិស្ដីពីពាណិជ្ជកម្មអាវុធក្នុងឆ្នាំ2013ដែលចែងថាគ្មានប្រទេសណាមួយអាចលក់អាវុធទៅឲ្យប្រទេសមួយផ្សេងទៀតដែលយកទៅប្រើដើម្បីសម្លាប់ជនស៊ីវិលឬមួយក៏ប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមផ្សេងទៀតដែ
barang manfuji mencacin ribjom sanisat on terakhir sedai pi jumlah Israel neng Palestin sanisat leg lembong ni terban cowrum dari peti perman cing jatsep rum cimbuin yang setaban on terakhir cijeran tu yang luci angkasa percijit ru muai kau sempuan Arab cedam tak membin watermin peki jumlah tuang ku Israel neng Palestin lute kamu langsung kau muai tir sanisat sedai pi jumlah Israel neng Palestin ni apa ni kita bulang pram tengah bun การโจมการดำเนินชีวิตเพลิงการบอบประเทศเนเธอร์แลนด์อังกฤษไม่โดนัลด์ทรัมป์ลูกโดนัลด์ทรัมป์ได้แต่งตั้งบ้านบังฮันปีจุ่มโฮควอมตรอัตเนเร่บอกรุ่นอย่างคลั่งจมปุ่อิสราเอลเลือกปีประเทศเนเธอร์แลนด์บนมุน អ្នកស៊ើបអង្កេតកូរ៉េខាងត្បូងនិងសម្រាប់ចិននៅថ្ងៃច័ន្ទនេះពីជូកូវេសនារបស់អគ្គនាយករងក្រុមហ៊ុនសាំសុងគឺកូនប្រុសរបស់ថៅកែក្រុមហ៊ុនយ៉ាសាំសុងនេះហើយដែលត្រូវបានតុលាការស៊ើបអង្កេតនៅក្នុងរឿងប្រព្រឹត្តអំពើពុករលួយរបស់លោកឆយសុនស៊ីលដែលអាចជាប់ពាក់ព័ន្ធផងដែរលោកស្រីប្រធានាធិបតីកូរ៉េខាងត្បូងប៉ាគុនហេដែលត្រូវសភាបោះឆ្នោតទម្លាក់ចេញពីដំណែងកាលពីខែធ្នូឆ្នាំមុនជិងបុផារីកា រដ្ឋអាជ្ញាកូរ៉េខាងត្បូងត្រូវធ្វើការសម្រេចចិត្តដ៏លំបាកហើយនឹងស្មុគស្មាញមួយទៅតាមអ្នកនាំពាក្យរបស់ក្រុមស៊ើបអង្កេតពិសេសមហាអយ្យការកូរ៉េខាងត្បូងត្រូវសម្រេចចិត្តនៅថ្ងៃច័ន្ទនេះថាតើគេត្រូវចាប់ខ្លួនអគ្គនាយករងក្រុមហ៊ុនសាំសុងដែរឬទេក្រុមស៊ើបអង្កេតពិសេសកូរ៉េខាងត្បូងត្រូវប្រកាសការសម្រេចចិត្តរបស់ខ្លួននៅថ្ងៃអាទិត្យក៏ប៉ុន្តែបានលើកមកធ្វើនៅថ្ងៃច័ន្ទវិញដោយ
អ្នកស៊ើបអង្កេតកូរ៉េខាងត្បូងក៏ហៅសួរដេញដោលរយៈពេលជិតណូតនឹងការប្រាក់អតិពលរបស់ប្រធាននាយកប្រដ័យកូរ៉េខាងត្បូងទៅលើការច្របាច់ចូលគ្នាដោយជោគជ័យនៃក្រុមហ៊ុនសាំសុងហើយនឹងក្រុមហ៊ុនឧស្សាហកម្មឈីលសាំសុងក្រុមហ៊ុនទូរស័ព្ទដៃធំជាងគេនៅពិភពលោកបានរៀបចំការសម្រួលរចនាសម្ព័ន្ធផ្ទៃក្នុងបន្ទាប់ពីអគ្គនាយកក្រុមហ៊ុនលោកលីគុនហេដែលជាឪពុករបស់លោកលីជាយុងមានបញ្ហាសុខភាពដោយសារតែរោគបេះដូងកាលពីឆ្នាំមុន ក្រុមហ៊ុនធំជាងគេនៅកូរ៉េខាងត្បូងសាំសុងដែលមានចំនួនតាំងពីគ្រឿងអេឡិចត្រូនិករហូតដល់សន្តាគារមានប្រាក់ចំណូលសរុបស្មើនឹង 20% តាំងតែមានផ្ទុះរឿងអាស្រូវមនុស្សជាង10នាក់ត្រូវបានតុលាការចាប់ខ្លួនដែលនៅក្នុងនោះមានឆយសុនស៊ីលនិងក្មួយស្រីរួមទាំងអតីតមន្ត្រីរដ្ឋាភិបាលហើយនឹងគ្រូបង្រៀនសកលវិទ្យាល័យម្នាក់ចំណែកអលោកស្រីប៉ាគុនហេមិត្តភក្តិរបស់ឆយសុនស៊ីលវិញទើបត្រូវបានរដ្ឋសភាកូរ៉េខាងត្បូងបោះឆ្នោតសម្រាប់ពីចំណាយហើយកំពុងតែរង់ចាំការសម្រេចចិត្តចុងក្រោយរបស់តុលាការធំនិងកូរ៉េខាងត្បូងដែលនឹងសម្រេចថាតើត្រូវរក្សាឬក
យើងបញ្ចប់ព័ត៌មានអន្តរជាតិស្ដីពីលោកដូណាល់ត្រាំនៅចុងសប្ដាហ៍នេះលោកដូណាល់ត្រាំបានបង្កការរិះគន់យ៉ាងខ្លាំងហើយជាការមិនពេញចិត្តមួយជាថ្មីម្ដងទៀតនៅក្នុងចំណោមអ្នកនយោបាយនិងអ្នកការពារសិទ្ធិមនុស្សនៅសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានសរសេរនៅក្នុងសារទ្វីតធ័រហើយរិះគន់យ៉ាងចាស់ដែលទៅលោកចនលេវីសដែលជាបុគ្គលសំខាន់នៅក្នុងប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកលោកចនលេវីធ្លាប់ធ្វើជាបា
ក្នុងអង្គការអភិវឌ្ឍធនធានយុវជននៅក្នុងឆ្នាំ2016ស្តីពីការយល់ឃើញរបស់យុវជនទៅលើបេក្ខជនឈរឈ្មោះជាយុវជនសម្រាប់ការបោះឆ្នោតថ្នាក់ជាតិនិងការបោះឆ្នោតថ្នាក់ក្រោមជាតិបានបង្ហាញថាយុវជនជិត 3%នៅទូទាំងប្រទេសកម្ពុជាដែលបានទទួលការសម្ភាសន៍បានគាំទ្រឲ្យបង្កើតកូតាយុវជននៅក្នុងអង្គការស្ថាប័ននយោបាយទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិយ៉ាងណាក៏ដោយគណៈបញ្ញុបាយមួយចំនួនបានបញ្ជាក់ថាពួកគេនឹងបង្កើតកូតាសម្រាប់តារាងឈ្មោះយុវជនសម្រាប់ការបោះឆ្នោតក្នុងភាសាគុំសង្កាត់នាពេលខាងមុខនេះប៉ុន្តែតួលេខមិនទាន់បានបង្ហាញនៅឡើយទេសូមស្ដាប់សេចក្តីរាយការណ៍របស់ខ្វាន់សុគន្ធា គណៈបកប្រជាជនកម្ពុជាដែលជាគណៈបកធំជាងគេហើយកំពុងកាន់អំណាចបច្ចុប្បន្នបានលើកឡើងថានៅពេលនេះគណៈបកមិនទាន់អាចបញ្ជាក់បានទេអំពីចំនួនក្រុមយុវជនដែលគណៈបកអនុញ្ញាតឲ្យចូលឈ្មោះសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះក៏ព្រោះតែគណៈបកកំពុងតែរៀបចំលោកសុកអេសាននិងអ្នកនាំពាក្យគណៈបក ជាមួយគ្នានេះលោកសុកអេសានបានឲ្យដឹងផងដែរថាគណៈបកអាចនឹងដឹងពីចំនួនយុវជនដែលត្រូវចូលឈ្មោះបន្តពីបញ្ចប់ការរៀបចំនៅចុងខែនេះឬដើមខែក្រោយធ្វើបើដូច្នេះក្តីនៅពេលនេះបានអះអាងថាគណៈបកប្រជាជនកម្ពុជានឹងផ្ដល់សំខាន់ទៅលើយុវជននិងស្ត្រីសម្រាប់ការបោះឆ្នោតថ្នាក់ក្រោមជាតិនាពេលខាងមុខនេះ ចំណែកគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំបំផុតនៅកម្ពុជាវិញក៏មិនខុសពីគណៈបកកណ្ដាលដែរគឺមិនទាន់អាចបញ្ជាក់ថានឹងដាក់យុវជនចំនួនប្រមាណភាគរយសម្រាប់ចូលឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នោះទេលោកហ៊ីងសុកសាប្រធានចរណាយុវជនគណៈបកសង្គ្រោះជាតិបញ្ជាក់យើងអត់ទាន់មានគោលនយោបាយកំណត់ច្បាស់លាស់ថាត្រូវមានភាគរយប្រមាណដាក់ទេព្រោះបើយើងកំណត់អញ្ចឹងវាដូចជាលីមីតខ្លួនយើងខ្ញុ
ក៏ជិតថាមិនចង់បង្កើតឲ្យមានបញ្ហាស្មុគស្មាញរបស់ខ្លួនពាក់ព័ន្ធនឹងនយោបាយគាត់សង្ឃល់គាត់អីវិញណាដូចនេះយើងខ្លាចបើយើងកំណត់ថាឥឡូវ30%ឬ40%ដល់យើងធ្វើអត់បានតែក៏អត់មានយុវជនខ្លួនឯងទៅវិញឃើញទេអត់មានយុវជនខ្លួនឯងអញ្ចឹងប៉ុន្តែយើងខំទៅទៅយើងអត់មានអាសិទ្ធិចំណាក់ទៅនឹងក៏ដោយអាចនេះក៏ទៅនឹងក៏ដោយប៉ុន្តែយើងប្រឹងប្រែងធ្វើឲ្យបានច្រើនតាមដែលអាចធ្វើទៅបានហើយតែមានយុវ
ដោយយើងធ្វើវិមជ្ឈការទៅគណៈកម្មាធិការចំពោះកិច្ចគ្រប់គ្រងទាំងអស់គណៈកម្មាធិការពូកិច្ចនេះគឺមានតួនាទីរៀបចំបញ្ជីបេតិជននឹងដាក់លេខរៀងឲ្យគាត់បើសិនជាយន្តការទី 1 ដើម្បីកំណត់សម្រួលគ្រប់ឃុំទាំងអស់ដើម្បីឲ្យមានចេញជានិជ្ជបេតិជនហើយបើករណីយន្តការនេះមិនទាន់បានជោគជ័យទៀតយើងមានយន្តការទី 3 គឺមានការបោះឆ្នោតជាសាធារណៈដោយបោះតាមគ្រប់ឃុំទាំងអស់នៅក្នុងឃុំហ្នឹងដូច្នេះបើយើងនិយាយពីយន្តការទាំង 3 ហ្នឹងបើសិនជាមានឃុំខ្លះកើតដោយយន្តការទី 3 យើងត្រូវកំណត់ឲ្យបានចប់សព្វគ្រប់យ៉ាងយូរនៅចុងខែមករា
ដោយឡែកសម្រាប់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអលីភីដែលជាគណៈបកមួយកំពុងទទួលបានការគ្រប់គ្រងការឡើងគួរឲ្យកត់សម្គាល់នារយៈពេលចុងក្រោយនេះក៏មិនអាចកំណត់ចំនួនយុវជនសម្រាប់ចូលឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះបានដែរលោកខឹមវាសនាដែលជាប្រធានគណៈបកបានអះអាងថាគណៈបករបស់លោកមិនមានផែនការរៀបចំឲ្យមានយុវជនឬមនុស្សវ័យកណ្ដាលឬចាស់ចំនួនប៉ុន្មានហើយលោយត្បិតថាដូច្នេះមិនមែនក៏
ป้องมันบานก็สัมปีเรื่องที่ร้อยเดียวเดียร์ใช้จะเลยไปเก็บรถในตำบลลูกตัวจนการกดเงินมองจีจุบจุนจนเงินมาเจียมันดูไปกระดาจนการจะกดมันเจอจ้ะจนจังเดียมันยื่นเปลี่ยนทางการต้องการรีบจอมจีจุบจุนนั่งเอาไปบานปนักพนักเพื่อรอไอ้ของหรือเมาตามตำนาบ่เวียที่กูตักหนักไปยื่นมันบานจบแต่เมื่อทางต้องการรีบไปคือไปเก็บรถแต่กลับไปอยู่เยอะกว่ารีบเมา แต่เป็นจำเริงไอ้กลุ่มโรงพยาบาลปีเรื่องจำนวนที่มีส่วนใหญ่ใส่โซลูมประชาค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 
ដោយសារតែអ្វីណាក៏ដោយឲ្យចូលឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់គឺដោយទេគនីទីព្រោះយោងទៅតាមប្រព័ន្ធគ្រប់គ្រងបច្ចុប្បន្ននេះគឺអំណាចគ្រប់ដណ្ដប់ពីគណៈបកអរដាល ខ្ញុំទៅបច្ចុប្បន្ននេះតាមរយៈនៃប្រព័ន្ធនៃការគ្រប់គ្រងដែលអំណាចមិនស្ថិតនៅលើតំណាងដែលយើងបានបោះឆ្នោតហើយទេបងថាដាក់អាណាក៏ដូចជាមិនលើកពីណាដែរគឺជនក៏ដោយចាស់ក៏ដោយវាជារឿងប្រកបដោយអំណាចបាក់ពីលើទៅដែរដូច្នេះក៏ដោយចាស់ក៏ដោយវាជារឿងប្រកបដោយអំណាចបាក់ពីលើទៅដែរដូច្នេះក៏ដោយចាស់ក៏ដោយវាជារឿងប្រកបដោយអំណាចបាក់ពីលើទៅដែរដូច្នេះក៏ដោយចាស់ក៏ដោយវាជារឿងប្រកបដោយអំណាចបាក់ព
ក្រុមប្រឹក្សាគុំស្កាត់ដែលឈរនៅលេខរៀងល្អល្អអាចលេខ 1 លេខ 2 ឬក៏លេខ 3ណាបាទតាមលោកសាមអ៊ីននេះគឺដោយសារតែគណៈបកប្រជាធិបតេយ្យមូលដ្ឋានចាត់ទុកថាយុវជនគឺជាកម្លាំងថ្មីដែលជាអ្នកជួយកសាងសង្គមជាតិនាពេលអនាគតសាមពិតយើងចាត់ទុកថាយុវជនជាកម្លាំង នៅជារលកថ្មីដែលនឹងតល់ទៅសង្គមច្រើនសម្រាប់កសាងអនាគតកម្មជាមួយដល់ប្រសើរសម្រាប់ចិត្តបច្ចេកទេសមូលដ្ឋានបានបង្កើតកូតាសម្រាប់រចនាសម្ព័ន្ធដឹកនាំពីថ្នាក់ឃុំដល់ថ្នាក់ជាតិអញ្ចឹងនៅក្នុងថ្នាក់ឃុំនៅពេលដែលយើងឲ្យប្រជាពលរដ្ឋជាសមាជិកគណៈបកប្រជាធិបតេយ្យមូលដ្ឋានបោះឆ្នោតជ្រើសរើសហៅថាគណៈកម្មាធិការប្រតិបត្តិគុំសង្កាត់ហ្នឹង ក្នុងចំណោមបួនអ្នកដំបូងចាំបាច់ហ្នឹងត្រូវមានតំណាងយុវជនមួយអ្នកតំណាងយុវស្រីមួយអ្នកនៅក្នុងចំណោមបួនអ្នកហ្នឹងហើយនៅពេលដែលគាត់ក្លាយជាសមាជិកគណៈកម្មការប្រតិបត្តិហ្នឹងគាត់នឹងមានសក្តានុពលខ្ពស់ក្នុងការជាប់លេខរៀងល្អនៅពេលដែលជាពលរដ្ឋជាសមាជិកគណៈបកហ្នឹងបោះឆ្នោតជ្រើសរើសលេខរៀងបេក្ខជនក្រុមប្រឹក្សាគុំសង្កាត់ចេញពីគណៈបកជាតិផ្ទៃមូលដ្ឋាន របាយការណ៍របស់អង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនYODP បានបង្ហាញថាបច្ចុប្បន្នយុវជនមានចំនួនច្រើនគួរសមដែលមានបំណងចូលរួមឆោឈ្មោះឲ្យគេបោះឆ្នោតទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិលោកជាងសុខានាយកប្រតិបត្តិអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនYODP បញ្ជាក់បន្ថែម នៅក្នុងការជុំមតិទូទាំងប្រទេសដែលយើងបានធ្វើកន្លងមកយើងរកឃើញថាមានយុវជនដូចជា 34% ដែលគាត់ចាប់អារម្មណ៍ក្នុងការចូលឈ្មោះជាតំណាងរាស្ត្រអញ្ចឹងហើយយើងគិតថាតួលេខនេះគឺជាតួលេខមួយដែលខ្ពស់គួរឲ្យកត់សម្គាល់ដែរបាទដូច្នេះហើយលោកជាងសុខាជំរុញឲ្យគណៈបញ្ញត្តិនយោបាយទាំងអស់ត្រូវដាក់យុវជនឲ្យចូលឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ប្រមាណជា 30% ដើម្បីឲ្យសមាមាត្រនិងចំនួនយុវជនខ្មែរដែល
dương bơ khơi thà dùng chốn về mình trâm tay cái nạp phản dấu bài những môi cua tại đại đây cứ trâu tại đại tài mà đòn mua là hết đòi xa tại bánh hà dùng chốn cứ cả miền trán đang bị nạp cả ông chiếc đòi nạp chiếc hơi vì ở miền kia chia đồng nang bỏ dùng chốn nông ca lơ láng vì bánh hà bỏ quật toán nơi nông cùng rất như ca phơi côn dấu bài thế cứ tích miền tên nơi cùng rất nạp cả ông chiếc nông đôi chỉ miền đọc buôn thế rồi thế ไอ้บอกกับรัฐเชียร์ใจมันร้องคือสั่งแต่อัดแต่ซาแต่ปัจจุบันนี้เมียนมันเนี่ยปีเนี่ยนั่งมันเรียนจบโดยการบอชนาวเตียคือการเจอเรื่องนึกน้องปะให้ก็หัวอยู่จะอยู่ชนเตียนจังไห้เวียดเราจะเมียนให้บอกโยงติดตามสเตตอยู่ชนตู้เตียงประเทศเมียนเดาฮอดจอเชียงบุญเลียนเนี่ยให้เวสมาหนึ่งสามสับใบสามสับบุญเทร้อยจังยืนจะตู้จังเอาบานโคตาจะอยู่ชนนั่งสามสับเรื่อยๆในขนมถนัดกรองเชียร์ที่พิเศษป่ะโอ้ดมินเตียงนี้อ่านหรือสนับลังวิ่งในโครงเกฮะตุ่มโพระบอยืง www.khmer.rfi.fr กรรมวิธีนิสหการอุปธรรมดอยแกมโปรบิวติกจีพลาตพาทอมจิตมือร้อยเพียร้อยเมียนประสัตพิบขปวดนาสกเพียบดูจิจุยสมรูลการมลีอาหาบำบัดสเตรสทัวอภิสาใบบ้านสำรานลุสรูลหนึ่งบำบัดการชื่อสนะจังอินซิคอมกึ่งเชื่อว่าอินเทอร์เน็ตลงดับขปวดในกัมพูชีสลาเรียนอันตรทวีปอเมริกัน AIS ชี้สลาจุมเนตูเตคไม้ได้ประดับลูกคนเพียบวินัยหนึ่งเซวากรรม AIS ทัวอาชีพก้นระบาดลุกเนี่ยกันแต่ประสาเส้นเบนจูจะกรมหุ่นผลัดกาแฟทอมเชียตเลี้ยงกาแฟดาวมาซินโปรบาร์หนึ่งเมียนแต่มือกดในกัมพูชีกฤษฐานมิโครเฮรันวัตถุ LOLC ดำใบกุมนัดอริจมรานหนึ่งสกาวเชียไลไอกระเตในกัมพูชี CUS ศึกษาดำใบกุมนัดเพียบศึกษาดำใบสมัติเพียบวิจิตรเวศศึกษาใน CUS เทศนาประกาศกัมพูชีการปิจงสัปดาห์กันลองตอนนี้ลูกนิยุรัฐมนตรีฮุนเซนบานจูบจิมวยนิปุนิยุเนสาปรมีประมาณจึงไปปวดเนื้อขนมประเทศกัมพูชีในสันทากีมวยขนมติกรงขนมปิ้งจำนวนในบานสัมได้เคยพิสระสำคัญในเนสาปรมีในขนมกระแสในนิยุรัฐมนตรีกัมพูชีประมุขรัฐบาลกัมพูชีบานเลือกหลังปีปัญหาเจจราในขนมวิสัยสาปรมีแต่มีปัญหามวยจำนวนดันลูกบานรุมเล็กลูกคือการอ้างการกลมริมกลมหายหนึ่งการปราบปรามเปลืองซาลือในซาพอร์เมียนและคงเปลวของปิ้งเพลเกนสมสำหรับการวิเพียรบอกอมราชนากับสายปอดเมียนปัดหนึ่งเลื่อนรหัสตอนเหตุการณ์มันห่อรมลองตัวในตีระบักโคลนไอจีในซาปอดเมียนหนึ่งเพียบอาซ้อมมันตัวตัวสำนกสุดสังไตเจียแกะเตะเมียนดำไหลแต่โลกในยุโรปตะหงแสนรุมเลิกปราบในซาปอดเมียนเจียงวยปอนเนะในขนมปิธีจูบจมวยกาปิดไงซึ่งตีดับบุญไขมักราโลกแทนจังบานเลิกลางเดท่ากือโดยซาตายในซาปอดเมียนเติบโลกอาจการดำเนินจีนยุรมันตรีในกัมพูชีบานเจียง30ชั่วโมงตามรอยยะสุนทรคาถาเจียงหมวยเมาโลกฮอนซานในยุรมันตรีหักบานโยจังซีจุมรือปีกางเงียระบาดเนื้อสาปดมิ้นหนึ่งสถาบันปดมิ้นในกัมพูชีมันท้าจีเรื่องล้อหรือเรื่องอักระลอยปัญญายังกระดอยปรมกรถไฟบาลกัมพูชีบานรุมล้งเล็กรวมเล็กอำเภอปัญหาประชองมวยจำนวนได้เนกษัตริย์จูบประเทศในขนมกาบมเป็นกลางเยนุกคือการเรื่องอังกาคุมเรียมกับหงนึงอำเภอหังซาเลือนเนกษัตริย์ในขนมเปรย์โจบมเป็นเพริกต์ในเยี่ยปีการเรื่องอังจีรุ่ยรุ่ยกระต่ายตะลือปอดมินทาเนกษัตริย์ในสุขไม้ดาวจมพุสถาบันกษัตริย์ดาวนิยมริกลรัฐบาลตรังอันยาท่อปะเดซัตมันปราสัมเพียหรือมันอันยาตอัลปุเกจูร่วมในขนมกาบมทีมวยจำนวนระบารัฐบาลปัตตาแมนเซนเตอร์หัดการโดยทีนี้ก็การลางผ่องได้ตะเลอเนกษัตริย์มอกปีสถาบันดาลมินเลนิกาสเด็ดหนึ่งรถพิบาลปีสำนักคณะปะประชังหนึ่งเนกกอมตรอปะประชังจมปูกากุมเรียมกำแหงวิ้งเนกษัตริย์จวบตังปีกากุมเรียมประดังประดอลระหดดอลกุมเรียมปังสำหรับดังนี้เวียบานถวายปะป้อดอลสไรพิบสาปดมิ้นได้ตรบานทีนี้เราจับเนกษัตริย์คละมันกร้อนแต่ตรบานเรืออ้างหนึ่งกุมเรียมกำแหงปนเตปูเก้แทมตังตรบานโดโฮซ
ចំណែកអ្នកកសែតខ្លួនឯងដែលអះអាងថាជាអ្នកសារព័ត៌មានអាជីពត្រូវតែ ចំណែកអ្នកកសែតខ្លួនឯងដែលអះអាងថាជាអ្នកសារព័ត៌មានអាជីពត្រូវតែចាប់ផ្ដើមពង្រឹងខ្លួនឯងឲ្យបានរឹងមាំតាមរយៈការគោរពក្រមសីលធម៌វិជ្ជាជីវៈឲ្យបានខ្ជាប់ខ្ជួននៅក្នុងទិដ្ឋាននេះម្ចាស់ស្ថាប័នព័ត៌មានទាំងឡាយគួរតែគិតគូរដល់ជីវភាពអ្នកកសែតដោយគួរចាត់ទុកអ្នកកសែតជាដៃគូសហការនៅក្នុងការអភិវឌ្ឍសង្គមមិនមែនជាបន្លាឬក្នុងភ្នែកឡើយការបើកចិត្តឲ្យទូលាយទទួលយកវប្បធម៌ពហុគំនិតដែលជាមូលដ
lúc nè niếng, à chôn tờ án, rửa sát cạp xài lăng vinh, cao mùi thi càng sống, rồi bỏ vi sưu bà răng RFI, nực nông kê hạ tổng phố, www.khmer.ofi.fo. Rửa chi phí xa bà răng, www.khmer.rfi.fr. ទស្សនៈព្រឹត្តិការណ៍ពិភពលោកនៅថ្ងៃសុក្រទី 20មករាឆ្នាំនេះលោកបារ៉ាក់អូបាម៉ានឹងចាកចេញពីសេនតាវិមានក្រោយពីការកាន់កាប់តំណែងជាប្រធានាធិបតីអាមេរិកអរិយាពេល 2 ឆ្នាំក្នុងឋានៈជាប្រមុខដឹកនាំកំពូលរបស់សហរដ្ឋអាមេរិកលោកបារ៉ាក់អូបាម៉ានឹងក្រុមគ្រួសារនឹងត្រឡប់ទៅរស់នៅក្នុងជីវិតបែបប្រជាជនសាមញ្ញវិញ រហូតមកដល់ពេលនេះលោកអូបាម៉ានឹងមិនទាន់ប្រកាសជាផ្លូវការនៅឡើយទេអំពីអាជីពអ្វីដែលលោកនឹងត្រូវប្រកបនាពេលអនាគតប៉ុន្តែអ្នកវិភាគនយោបាយអាមេរិកបានសន្និដ្ឋានទៅលើមុខរបរមួយចំនួនដែលលោកបារ៉ាក់អូបាម៉ាប្រធានាធិបតីស្បែកខ្មៅដំបូងនេះអាចចាប់យកសូមស្ដាប់ការថ្លែងការណ៍របស់ពូលីនដាវីតដូចតទៅ លោកអូបាម៉ាតែងជាវិជ្ជាជីវៈសំណួរអ្នកសារព័ត៌មានជុំវិញអាជីពមុខរបរដែលលោកអាចនឹងត្រូវប្រកបក្រោយពេលខ្លាចជាប្រជាជនស៊ីវិល កិច្ចការដំបូងគេបំផុតគឺលោកនឹងចេញទៅវិសមកាចំនួន2សប្តាហ៍ក្នុងកំឡុងពេលនោះលោកក្រុងលំហែកាយសម្រានលងលក់តាមចិត្តចង់ដោយពីនេះហត់នឹងកិច្ចការប្រតិជាតិនៅក្នុងខ្សែវីដេអូមួយដែលបានផ្សព្វផ្សាយដោយសេតវិមានលើបណ្ដាញសង្គម YouTube កាលពីខែឧសភាឆ្នាំ2006លោកអូបាម៉ាបានទទួលបែបកំប្លែងថាលោកចាប់អារម្មណ៍លើអាជីពជាច្រើនក្នុងនោះមានដូចជាធ្វើជាគ្រូបង្កប់បាល់បោះឬធ្វើជាអ្នកដើរឃោសនាពាណិជ្ជកម្មអ្វីដែលកំប្លែងទៅទៀតនោះលោកបានមានប្រសាសន៍ថាលោកក៏ត្រូវទៅប្រឡងយកបានបើកបោះឡើងវិញផងដែរ ប៉ុន្តែបើតាមការវិភាគទូទៅពីសំណាក់អ្នកជំនាញនយោបាយអាមេរិកលោកបារ៉ាក់អូបាម៉ាមានចម្រើនច្រើនក្នុងការចាប់យកអាជីពថ្មីក្នុងឋានៈជាប្រដ្ឋសាមញ្ញជាបឋមមុននឹងពិចារណាលើអាជីពនាពេលអនាគតរបស់លោកអូបាម៉ាគេត្រូវសួរថាតើលោកអូបាម៉ានឹងព្រមព្រួសារនឹងផ្លាស់ទីលំនៅទៅរស់នៅទីក្រុងណាសម្រាប់រយៈពេលខ្លីលោកអូបាម៉ាធ្លាប់បានមានប្រសាសន៍ហើយថាលោកនឹងមិនចាប់ចិញ្ចឆាយពីរដ្ឋធានីវ៉ាស៊ីនតោនឡើយល
ខ្ញុំបាទសូមជម្រាបសួរលោកអូបាម៉ាអាចនឹងចាប់អាជីពជាសាស្ត្រាចារ្យបង្រៀនផ្នែកនីតិសាស្ត្រឲ្យសាកលវិទ្យាល័យ កូឡំប៊ីយ៉ាវាគ្មានអ្វីចម្លែកទេព្រោះលោកអូបាម៉ាក៏ធ្លាប់បានសិក្សាផ្នែកនីតិសាស្ត្រនៅសាកលវិទ្យាល័យនៅផងដែរតាំងពីកំណត់ទស្សវត្សឆ្នាំ1980លោកអូបាម៉ាក៏បានចំណាយពេលសរសេរសៀវភៅរំលឹកការចងចាំក្នុងពេលធ្វើជាប្រធានបទដឹកនាំប្រទេសតាមពិតទៅការសរសេររំលឹកអតីតកាលកិច្ចការខ្លួនបែបនេះ
សន្តិខ្លាយទីទំលាប់ឬកតាប់តែទៅហើយសម្រាប់ប្រជាប្រដ្ឋអាមេរិកនីមួយៗបើតាមការប៉ាន់ស្មានចំនួនរបស់ពីការសរសេរសិភើរបស់លោកអូម៉ាគឺស្ថិតក្នុងរង្វង់ទឹកប្រាក់ចំនួន300លានដុល្លារអាមេរិកព្រោះលោកអូម៉ាជាអិស្រាជនដែលមានប្រជាប្រិយភាពជំរឿមួយទៀតគឺលោកអូម៉ាប្រែឲ្យចំណូលបានផងដែរពីការឡើងថ្លៃសន្តរដ្ឋាតបតាមការអញ្ជើញពីស្ថាប័ននានាអតីតប្រធានអាមេរិកឬអិស្រាជននយោបាយដទៃទៀតតែចាប់យកអាជីពនេះតាមរយ
ជាមួយទស្សនវិស័យរ៉ូលីងស្ទុនកាលពីខែវិច្ឆិកាឆ្នាំ2006លោកអូបាម៉ាក៏បានបញ្ជូនពីបំណងនឹងគម្រោងមួយចំនួនសម្រាប់រយៈពេលយូរអង្វែងលោកចង់បង្កើតមូលនិធិមួយដើម្បីជួយបណ្ដុះបណ្ដាលនិងជំរុញចំណងវិក្កយបត្រក្រោយមូលនិធិនេះអាចធ្វើសកម្មភាពជួយដល់នយោបាយចំណងក្រោយនៅសហរដ្ឋអាមេរិកឬតាមប្រទេសនានាដែលចង់បណ្ដុះថ្នាក់រដ្ឋាភិបាលថ្មីលោកអូបាម៉ាក៏បានរំផងដែរលើការពិចារណានិងការវិភាគលើប្រធានបទមួយគឺ
ញឬដំណឹងកំពុងតែត្រូវបានកម្រើកំហែងក្នុងប្រព័ន្ធអេកូថ្មីនៃបណ្ដាញសារព័ត៌មានជាពិសេសគឺតាមរយៈបណ្ដាញសង្គមនិងការផ្សព្វផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតបច្ចុប្បន្ននេះព័ត៌មានត្រឹមត្រូវនិងព័ត៌មានកុហកបោកប្រាស់កំពុងតែចរាចរណ៍ពាសពេញបណ្ដាញសង្គមទាំងនេះប៉ុន្តែលោកស្រីចិនផ្សាគីនាយិកាទទួលបន្ទុកផ្នែកសារគមនាគមន៍របស់លោកអូបាម៉ាបានប្រកាសបដិសេធចំពោះពាក្យចារណារ៉ាមួយដែលថាលោកអូបាម៉ាចង់បង្កើតស្ថានីយ៍ទូរទស្សន៍អូបាម៉ា TV ត្រូវប្រធានី Washington សម្រាប់រយៈពេលយូរអង្វែងក្រុមគ្រួសារលោកអូបាម៉ាបានត្រឡប់ទៅរស់នៅទីក្រុង Chicago វិញផងដែរនៅទីនោះលោកអូបាម៉ាបានសាងសង់បណ្ណាល័យប្រធានបដីមួយលោកស្គាល់ទីក្រុងនេះច្បាស់ដោយបាតដៃអញ្ចឹងព្រោះលោកបានចំណាយពេលយូរអង្វែងរបស់លោករស់នៅអស់រយៈពេលជាច្រើនឆ្នាំនៅទីនោះលោកបានចាប់ផ្ដើមការងារដំបូងក្នុងឋានៈជាអ្នកធ្វើការផ្នែកសង្គមអង្គការប្រមាណឆ្នាំក្រោយមកលោកបានបដូរមុខរបរធ្វើជាមេធាវីបន្តមកទៀតលោកបានក្លាយជាសាស្ត្រាចារ្យផ្នែកនីតិសាស្ត្រហើយចុងក្រោយបង្អស់លោកបានប្រឡូកក្នុងឆាកនយោបាយមុននឹងចាប់ផ្ដើមជាសមាជិកព្រឹទ្ធសភាប្រចាំសភាក្នុងតំបន់របស់រដ្ឋអ៊ីលីណយហើយនៅទីក្រុង Chicago នេះផងដែរលោកអូបាម៉ាបានជួបអនាគតភរិយាទូលោកស្រី Michelle Obama ដែលមានកូនស្រី2នាក់គូស្វាមីភរិយាមួយគូនេះបានរស់នៅជាមួយគ្នានៅក្នុងទីក្រុងនេះរហូតដល់ឆ្នាំ2009ឆ្នាំ2009ក៏ជាឆ្នាំដែលលោកបារ៉ាអូបាម៉ាត្រូវឡើងកាន់កាប់មុខតំណែងជាប្រធានាធិបតីសហរដ្ឋជាផ្លូវការសេណារីយ៉ូមួយទៀតគឺក្រុមគ្រួសាររបស់លោកអូបាម៉ាក៏ជួយទៅរដ្ឋហាវ៉ៃផងដែរកូនកោះដែលជារដ្ឋមួយនៅឯនេះសមុទ្ររបស់សហរដ្ឋនេះហើយតែជាទីកន្លែងដែលលោកអូបាម៉ាបានចាប់កំណើតលោកបានធំនឹងក្តីទៅទីនោះហើយបានរស់នៅក្នុងផ្ទះជាមួយជីដូនជីតាលោកតែជំពាក់ចិត្តជាមួយទីកន្លែងកុមារភាពមួយនេះរយៈពេល8ឆ្នាំចុងក្រោយនេះលោកអូបាម៉ាតែចំណាយពេលរាល់ថ្ងៃពិសមការចុងឆ្នាំនៅលើកោះហាវ៉ៃនេះហើយកោះមួយនេះក៏ជាទីកន្លែងសំខាន់សម្រាប់ក្រុមគ្រួសារលោកអូបាម៉ាក្នុងការសម្រាប់លំហែកាយផងដែរនីតិទស្សនៈសារព័ត៌មាននៅថ្ងៃច័ន្ទនេះរៀបចំជូនដោយវ៉ាសំណប់តានៅក្នុងស្រុកខ្មែរសារព័ត៌មានចុះផ្សាយរឿងអ្វីខ្លះសូមស្ដាប់ការអធិប្បាយដូចតទៅនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះកាសែតដែលមាននិន្នាការគ្រប់គ្រងរដ្ឋាភិបាលមិនបានចេញផ្សាយនោះទេប៉ុន្តែកាសែតដែលមាននិន្នាការកណ្ដាលនិយមឬកាសែតដែលគេចាត់ទុកថាជាកាសែតប្រឆាំងនឹងរដ្ឋាភិបាលនោះបានបន្តចុះផ្សាយពីសំណុំរឿងនយោបាយរបស់មេបកប្រឆាំងនិងប្រធានរឿងស្ដីពីភាពចម្រូងចម្រាសរបស់ប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធនៅឯក្រុងប៉ោយប៉ែតលោកដិនពុទ្ធីទាមទារឲ្យតុលាការទម្លាក់ចោលបទចោតនេះគឺជាប្រធានរឿងរបស់កាសែតភ្នំពេញពណ៌ជាភាសាខ្មែរនៅថ្ងៃនេះកាសែតបានរំលេចរូបភាពមួយផ្ទាំងចំកណ្ដាលទំព័រមុខនៅថ្ងៃនេះដោយបង្ហាញពីព្រះសង្ឃ2អង្គទ្រង់ឈរប្រោះព្រំនៅចំពីមុខបរមម្នាក់ដែលពាក់កម្រងផ្កាពណ៌សគឺលោកដិនពុទ្ធីប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធនៅក្រុងប៉ោយប៉ែតដែលទើបតែត្រូវបានតុលាការស្លាកអូតូសម្រេចឲ្យដោះលែងនៅក្រៅឃុំជាបណ្ដោះអាសន្នការបិទថ្ងៃសៅរ៍ប៉ុន្តែបើតាមភ្នំពេញប៉ុស្តិ៍ទន្ទឹមនឹងការដោះលែងជាបណ្ដោះអាសន្ននេះលោកដិនពុទ្ធីបានទាមទារឲ្យតុលាការទម្លាក់ចោលបទចោទទាំងស្រុងមកលើរូបគាត់ដោយអះអាងថាលោកមិនបានបាក់ឡានបុកមន្ត្រីប៉ូលីសអន្តរប្រវេសន៍ដោយការចោទប្រកាន់នោះទេសំណុំរឿងដ៏ចម្រូងចម្រាសហើយដែលអ្នកអាននៅកម្ពុជាមួយចំនួនបានចាត់ទុកថាជារឿងដ៏ល្បីល្បាញនៅចុងឆ្នាំ2016កន្លងទៅនេះក៏មានចុះផ្សាយនៅលើទំព័រកាសែត The Cambodia Daily ផងដែរលោកសំរងស៊ីបន្តឌឺដងឲ្យបកកាត់អំណាចរឿងចាប់ឃុំមន្ត្រីសិទ្ធិមនុស្សនេះគឺជាប្រធានរឿងនយោបាយរបស់កាសែតពីភាសាភ្នំពេញប៉ុស្តិ៍កាសែតបានស្រង់សម្ដីរបស់លោកសំរងស៊ីប្រធានគណៈបកប្រឆាំងថ្លែងមកពីប្រទេសបារាំងថាលោកបានបន្តថ្លែងបែបឌឺដងឲ្យគណៈបកកាន់អំណាចថាគ្រាន់តែលួច500ដុល្លារធ្វើឲ្យសកម្មជនសិទ្ធិមនុស្សនិងមន្ត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត5រូបត្រូវបានចាប់ដាក់ពន្ធនាគារប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសូកប៉ាន់លុយចំនួន1លានដុល្លារដល់ស្រីក្មេងម្នាក់ដើម្បីរករឿងគណៈបកប្រឆាំងបែរជាមិនមានបញ្ហាសម្រាប់លោកនាយករដ្ឋមន្ត្រីទៅវិញ
ក្នុងពេញប៉ុស្តិ៍ដែលបានស្រង់សម្ដីរបស់លោកសំរងស៊ីយកមកចុះផ្សាយតាមរយៈការថ្លែងរបស់លោកនៅឯប្រទេសបារាំងកាលពីថ្ងៃសៅរ៍ដែលបានប្រៀបធៀបលុយ 500 ដុល្លារដែលលោកចាត់ទុកថាជាលុយពុករួយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រើប្រាស់ដើម្បីបំផ្លាញគណៈបកប្រជាជនកម្ពុជាដោយបានចានចោលការចោទប្រកាន់នេះហើយលោកបានថ្លែងថាសកម្មជនសិទ្ធិមនុស្សនិងមន្ត្រីគយជបនោះបានសហការជាមួយនឹងមេឃុំមកពីគណៈបកប្រឆាំងលោកសិង្ហចែតដើម្បីយកលុយចំនួន 500 ដុល្លារទៅឲ្យម្ដាយស្រីមុំដែលត្រូវបានគេចោទថាជាស្រីកំណាន់របស់លោកកឹមសុខា កសែតបន្តស្រង់សម្ដីរបស់លោកសុកអេសានថាប៉ុន្តែលុយ 1លានដុល្លារដែលត្រូវបានគេចោទប្រកាន់ថាសម្ដេចនាយករដ្ឋមន្ត្រីបានយកទៅឲ្យកញ្ញាធីសវណ្ណានោះគឺ 1លានខ្ចោលដែលលោកសំរងស៊ីនិងសមាជិករបស់គណៈបកប្រឆាំងកំពុងតែរំលឹកឡើងដើម្បីដាក់បន្ទុកលើរដ្ឋាភិបាល ขณะដែលកសែតភ្នំពេញពោះដាក់ចំណងជើងបែបឌីដងរបស់មេបកប្រឆាំងទៅលើគណៈបកកណ្ដាលអំណាចនេះកសែតខ្មែរថាមអេណោះវិញក៏បានយកប្រធានរឿងនយោបាយជារឿងធំនៃការចិញ្ចាចនៅថ្ងៃនេះដោយដាក់ចំណងជើងថាបកទាំងពីរបានដាក់របៀបវិរៈទៅសុភីតែមិនទាន់កំណត់ថ្ងៃជួបចរចា ក្រៅពីរឿងនយោបាយនេះខ្មែរថាមក៏បានចុះផ្សាយពីជំនួបជាលើកដំបូងរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងក្រុមអ្នកសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាកាលពីចុងសប្តាហ៍កន្លងទៅនេះក្រៅពីបង្ហាញរូបភាពពីភាពស្និទ្ធស្នាលរវាងអ្នកកសែតនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅលើទំព័រមុខនោះខ្មែរថាបានសរសេររឿងនេះនៅក្នុងទំព័រទី4របស់ខ្លួនដោយស្រង់សម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកធ្វើជាចំណងជើងថាអ
ចំណែករឿងសំខាន់មួយទៀតនៅក្នុងកាសែតជីភាសាអង់គ្លេសឬកេបូឌីដេលីនេះគឺប្រជាពលរដ្ឋជាច្រើនបានពុលក្រោយទទួលទានអាហារដែលនៅសល់ពីពិធីជួបជុំរបស់គណៈបកប្រជាជនកម្ពុជា បតាមដឹកគិមបូឌីដេលីខេត្តកានិបានកាត់ឡើងនៅក្នុងខេត្តពោធិ៍សាត់ដោយកសែតបានស្រង់សម្ដីរបស់លោកវង្សាវេតអធិការនគរបាលស្រុកភ្នំក្រវាញមកបញ្ជាក់ថាកិច្ចប្រជុំដែលបានធ្វើឡើងកាលពីថ្ងៃសុក្រដោយមានអ្នកចូលរួមជាង 600 បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fr ឬជាភាសាបារាំង www.khmer.rfi.fr បតយូកាសនៅឃុំសាមគ្គីរៀងសេខេត្តកំពង់ស្ពឺលោកមេឃុំបានតម្រូវឲ្យប្រជាពលរដ្ឋដែលត្រូវរៀបការកូនចៅត្រូវសងបង្គន់ជាមុនទើបគាត់អនុញ្ញាតច្បាប់ឲ្យនេះមិនមែនជាច្បាប់តែជាផែនការមួយដើម្បីជំរុញអនាម័យនៅក្នុងការរស់នៅក្នុងសហគមន៍ប្រជាពលរដ្ឋបានគ្រប់គ្រងយុទ្ធសាស្ត្រនេះហើយអ្នកខ្លះបើទោះបីជាគ្មានលទ្ធភាពសងបង្គន់ក៏ដោយក៏សង្កេតបងរំលឹកប្រាក់គេដើម្បីបានបង្គន់អនាម័យប្រើប្រាស់ផងដែរ
ចូលមន្តាកូនមន្តជួយបាត់តែមួយយើងមេឃុំគេដាក់កំណត់ហើយបើយើងការយើងចាក់ការកូនយើងអត់មានប្រគុណគេអត់ទេបាត់តែហើយទេគាត់ជាប្រជាពលរដ្ឋម្នាក់ដែលទើបទៅសុំច្បាប់ពីមេឃុំរស្មីសាមគ្គីនៃស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺដើម្បីរៀបការកូនគាត់នៅប៉ុន្មានខែទៀតខាងមុខនេះដោយករណីពលរដ្ឋផ្សេងៗទៀតដែរបើពលរដ្ឋនៅមូលដ្ឋានចង់រៀបការកូនលុះត្រាតែគ្រួសារនោះមានបង្គន់អនាម័យប្រើប្រាស់សិនទើបលោកមេឃុំអនុញ
sông cho bạp lộn đi khôn cá cốn, gọt bàn thưa bằng côn à nà mai rùi chì sạch. Cảm ơn bờ ơn bà rốt tập rấy, bọt bây giờ bờ xây xây ấy đâu, liệt khô thì ấy đâu, nhìn mắt nhìn ấy khá chứ. Chẳng đề vì mô chai đòn mô mô mưu khư nhây nó, yên. Cảm ơn bà rốt tập rấy, bọt bây giờ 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 bà rốt tập rấy, bọt bây
ឡងដល់ធ្លាប់មានប្រគុនទៅណាទៅព្រៃអស់ចង់មកបាត់ជើងលែងចាញ់ឡោប្រគុនតែដល់ពេលឡូយើងបាត់ជើងចឹងទៅមានប៊ូមានអីដាក់នោះនឹងប្រគុនហ្នឹងមកយើងងាយស្រួលជាងមុនហើយអត់មានអត់ខាតពេលលៀសម្រាប់ដើរទៅព្រៃចឹងហ្នឹងក៏នឹងងាកដល់ងាកដល់ អនាម័យនៅក្នុងការរស់នៅជាបញ្ហាមួយរបស់សង្គមកម្ពុជាខ្វះទឹកស្អាតខ្វះបង្គន់អនាម័យប្រើប្រាស់គឺជាអ្វីដែលពលរដ្ឋនៅជនបទជួបការលំបាកជីវភាពពលរដ្ឋក្រីក្របានធ្វើឲ្យពលរដ្ឋមិនខ្វល់ខ្វាយពីបញ្ហានេះក៏ប៉ុន្តែមានការរកឃើញថាការខ្វះអនាម័យបានធ្វើឲ្យពលរដ្ឋខាតបង់ថវិកាដោយមិនដឹងខ្លួនទៅលើការព្យាបាលជំងឺ មួយចំនួនដែលកើតចេញពីការខ្វះអនាម័យនេះដូចជាការរាករូសជាដើមនោះបើមិនងល់ឡើយថាបើចេះអ្នកលោកអត់ចេះជាឃុំមួយដែលធ្លាប់សម្បូរព្រៃនិងពលរដ្ឋម្នាក់ៗមានដីធំៗនៅទីជនបទដើមឡើយពលរដ្ឋនៅឃុំរស្មីសាមគ្គីខេត្តកំពង់ស្ពឺនេះមិនខ្វល់ខ្វាយពីការសាងសង់បង្គន់ប្រើប្រាស់នោះទេអ្នកស្រីនាងឈឿនជាសមាជិកក្រុមប្រឹក្សាឃុំដែលទទួលបន្ទុកការងារស្ត្រីនិងកុមារ បាននិយាយថាបើទោះបីជាយុទ្ធសាស្ត្ររបស់លោកមេឃុំតម្រូវឲ្យមានបង្គន់មុនការកូនដែលមើលទៅដូចជាការបង្ខំមួយយ៉ាងណាក្តីតែពលរដ្ឋបានគ្រប់គ្រងនិងយុទ្ធសាស្ត្រនេះជំហានទីមួយពិបាកដែរខ្ញុំជួបបញ្ហាច្រើនដោយសារគាត់ថាគេគាត់មិនចង់ធ្វើទេខ្ញុំលៀមទម្លាប់របស់គាត់ពីដូនពីតាគាត់មកគាត់បាត់ជើងអាក្នុងព្រៃគាត់អត់មានអីមានពិបាកទេអញ្ចឹងហើយមុនដំបូងខ្ញុំចង់ទៅពិបាកចឹងដែរបាទ ก่อนยิงทางจังทั้งได้ทมบนปนาไหนแต่ควาเลยเนี่ยแล้วอ่อนกายกับห้องจังนะตายยมยิงยืนกอดหาแต่เพื่อนยืนกอดเชียงไทยเหมือนเก่าสู้ทำยืนมูลหัดไอ้เป็นปัญหาไอ้ดอกตัวสาอ่อนจังตีมวยมวนชายได้เรียนมวนชายมวนวิตกายยังชายวิซีเมาให้มวนลดหมดจวนจางจวนช่างแต่ยืนออกมาเตรียมตกหาครูยืนเรียงดอกสมัยสู้ทำยืนปัญหาอ่อนจัง ការជំរុញច្រើនពីទីបំផុតរឿងនេះមានអំណងមហាអង្គគេហៅថាជំរុញសន្តិរូបចាស់ចាស់ពីដើមណាតែតាមកម្មកិច្ចមកពីកង្វះអនាម័យក្នុងជើងទេគុំរដ្ឋសម័យសាមគ្គីបានទទួលការចូលរួមពីដៃគូមួយចំនួនដើម្បីជំរុញការសាងសង់បង្គន់អនាម័យនេះដោយជាអង្គការជីវិតថ្លៃថ្នូរគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយចំនួនដែលបានផ្តល់ប្រាក់កម្ចីសម្រាប់ពលរដ្ឋ យកទៅសាងសង់បង្គន់ប្រើប្រាស់គប់សមនិងគោលនយោបាយរបស់លោកវិឃុំថាបើពលរដ្ឋមិនមានបង្គន់មិនអនុញ្ញាតច្បាប់ឲ្យការកូនផងនោះរយៈពេល2ឆ្នាំមកនេះពលរដ្ឋនៅទីជនបទមួយនេះបានយល់ដឹងពីសារៈសំខាន់ការប្រើប្រាស់បង្គន់ហើយនាំគ្នាសាងសង់បង្គន់ប្រើប្រាស់ច្រើនឡើងយល់ដឹងពីសារៈសំខាន់ក្នុងការមានបង្គន់បើទោះបីជាគ្មានប្រាក់គ្រប់គ្រាន់សម្រាប់សាងសង់បង្គន់ក៏ពលរដ្ឋនៅក្នុងឃុំរស្មីសាមគ្គីស្រុកអូរ៉
ຈັ່ງກະປະຊາພົນຮອດໃດກວດໃນທີ່ນີ້ກວດຊາຖືການກອງກັບໄປໃຕ້ເຄດດີໃຕ້ຫນ້າຫມາຍກວດຮອບບານມາເມືອງ ហើយដល់ពេលគាត់យល់អញ្ចឹងគាត់ចាប់ដាក់ធ្វើប្រគុនច្រើនអញ្ចឹងការរៀបរូបអសន្នរូបហ្នឹងគឺកាត់បន្ថយដែរចាអសូវមានញឹកញាប់ពីមុនហ្នឹងដល់មុនហ្នឹងយូរច្រើនមែនតើថាឈឺញឹកញាប់ហើយឆ្ងាយទៀតពីយើងជំនបត់នេះទៅដល់មិនដល់សុខភាពបើថាទៅខាងស្ទួតតាមសុខលោជាងខាងសំបីទៅលើចាហើយបើគាត់ទៅខាងហ្នឹងតែសុខលោជាងតែហាសុខលោ លោកពេជ្រដាជាបុគ្គលិកសម្របសម្រួលអង្គការជីវិតថ្លៃធ្នូប្រចាំនៅស្រុកអរ៉ាលោកកំពុងមើលការសាងសង់បង្គន់ប្រើប្រាស់របស់ពលរដ្ឋនៅក្នុងឃុំរស្មីសាមគ្គីកាលពីសប្តាហ៍មុនពីមុនអ្នកឃុំបានពឹងប្រៃអាចទៅរកទឹកហូរការប្រើប្រាស់ទឹកនេះតែប៉ុណ្្នឹងដងនោះដែរពេលគាត់បោះជើងពីផ្ទះពេញវាពេញកាលទៅហើយធ្វើអាទឹកហូរនាំរមួតនឹងទៅដល់ប្រគុនអញ្ចឹងសុខភាពឃុំទាំងមូលហ្នឹងវាប៉ះពាល់ទាំងអស់ទាំ
าโรงเรียนคนนามายรับแต่หนึ่ง
บ่อดมีสกุลอนามัยเด้อดมีปากกาคนอ่อเด้บ่เอาภิวหมอกาคนเด้อเวียเข้ามาเกเกียวจะยังหมอกาคนจะยังกล่าวว่าคนไหนให้ดอกเกียวเอาเกก็คนที่ตื้อจะยังบ่อนุญาตให้ภิวตรอบไปให้จังมันเป็นคือการเกียวมื้อคือ AC ประจำคุมไม่นั้นกดประกาศจิตกรมวิชาต้องคุณยังสมนิสิตกรมต่างต้องคุณในต่างต้องคุณนั่งดูบันไดบอลปลอดตั้งหรือคุณไปคุณนั่งยังมีเนี่ยคันบังจุกบังจุกมีเนี่ยชนะมาชมขนาดกระดาลสบายเยี่ยมปีร้อยใบร้อยมาไปร้อยห้าเนี่ยคนได้มีเนี่ยเราดาวตามรอยได้หมดคนได้แบบตาโตตาไอ้ตรงนั้นกรมเนี่ยโจรวมจุ่มรุ่นกาปลาปลาบางคนเนี่ยคุมเนี่ยสมัยสามกีสระอราคันกับมุ้งสืบบันกรมเต้ายุติศาสตร์ระบบหลงมีคุมเนี่ยตีจนบอดนี่ปลอดนั่งเนี่ยเป
ថ្ងៃនេះទៅយើងគួរតែមានប្រព័ន្ធគុណអនាម័យនៅទីជនបទទៅមានកថាលែងចង់ប្រកាន់ថានៅក្រុមអនុមគុណនៅជនបទនឹងគុណហើយចង់ទីជនបទស្មារតីអនមានទៅតាមជនបទគួរចាប់អារម្មណ៍នឹងប្រគុណព្រោះទីមួយសុខភាពកូនហើយស្រីច្រើនទៅអត់មានសុខភាពពាក់ព័ន្ធនឹងការរំលោភឬក៏ពាក់ព័ន្ធនឹងសត្វពុកសត្វអីផ្សេងៗហើយនឹងពាក់ព័ន្ធនឹងសុខភាពទូទៅនៃភូមិផង លោកលោកស្រីនៅនឹងកញ្ញាកម្មវិធីមួយម៉ោងនៅប្រឹងនេះបានឈានដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណភក្តីភាពរបស់លោកអ្នកនៅក្នុងការតាមដានស្ដាប់វិទ្យុបរាំងអន្តរជាតិ RFI ចាប់ពីម៉ោង 8:00 តទៅនឹងមានព័ត៌មានជាភាសាបរាំងហើយនៅម៉ោង 8:30នឹងមានព័ត៌មានខ្លីជាភាសាខ្មែរអរគុណសេហាដែលបានគ្រប់គ្រងបញ្ជាផ្នែកបច្ចេកទេសពេលនេះខ្ញុំបាទស៊ុនមេសាព្រមទាំងសហការីនៅក្នុងវិទ្យុទាំងអស់សូមអរគុណនិងសូមជម្រាប